the like idom pich saphon ba ko ba me vasa phong dai tha ka boschnaut chun khana pak prachachon kampuchea kuer dambei ka pia sok santiphit ning ka aviwat nei khnom okas anjeung chos bauk yotaneeka khosna boschnaut neu tngai ti 4 ba kuer neu khnom khom champa srok prey kbach khan takae neu vlie prat ka angkie ti 24 khae usaphi sna pi 2022 nih អៃដាមបណ្ឌិតពេជ្រសផាន់សមាជិកសមាជិកាគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានឹងជាសហប្រធានក្រុមការងារគណៈបកចុះមូលដ្ឋានស្រុកប្រៃកបាស់ខេត្តតាកែវបានថ្លែងប្រាប់ដល់ក្រុមអ្នកគាំទ្រគណៈបកប្រជាជនថាការបោះឆ្នោតជុំគណៈបកប្រជាជនកម្ពុជាមានដំណライស្មើនឹងការបោះឆ្នោតដើម្បីរក្សាសុខសន្តិភាពនិងការអភិវឌ្ឍប្រទេសកម្ពុជាឲ្យកាន់តែរីកចម្រើនខ្លាំងខ្លាឡើងថែមទៀត អាយដាមបណ្ឌិតបានមានប្រសាសន៍បន្តថាសមត្ថផលជាច្រើននៅទូទាំងប្រទេសជាពិសេសនៅមូលដ្ឋានភូមិឃុំរបស់បងប្អូនប្រជាពលរដ្ឋនេះពេលបច្ចុប្បន្ននេះមានហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានប្រឡាយទឹកសាលារៀនមន្ទីរពេទ្យវត្តអារាមទឹកស្អាតនិងអគារសេនីប្រ៉ាបប្រាស់គឺมันអាចកើតមានឡើងបាននោះទេបើប្រទេសជាតិគ្មានសុខសន្តិភាពដូច្នេះការបោះឆ្នោតជូនកណៈប្រជាជនកម្ពុជាគឺជាការបោះឆ្នោតឲ្យខ្លួនឯងដើម្បីការពៀសុខសន្តិភាពរបស់ប្រទេសជាតិ ឯកឧត្តមបានអញ្ជើញដល់សមាជិកបកឲ្យផ្សព្វផ្សាយបានទលំទលាយពីគោលនយោបាយគណៈបកប្រជាជនកម្ពុជាដល់បងប្អូនពិចារតឲ្យបានជ្រួតជ្រាបជាពិសេស គណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចហ៊ុនសែនជាមេដឹកនាំគឺជាអ្នកដែលបានដឹកនាំការរំដោះប្រជាជនពីរបបខ្មែរក្រហមនិងជាស្ថាបនិកសន្តិភាពជាអ្នកការពារសន្តិភាពនិងជាអ្នកធ្វើឲ្យប្រទេសជាតិមានការរីចំរើនលើគ្រប់វិស័យមួយយ៉ាងទៀតនៅពេលដែលគណៈបកប្រជាជនកម្ពុជាឆ្នះច្បាស់ណោតនៅក្នុងការបោះឆ្នោតឃុំសង្កាត់គឺនឹងនាំឲ្យភូមិឃុំរបស់បងប្អូនប្រជាពលរដ្ឋគឺថាមានការអភិវឌ្ឍន៍រីចំរើនថែមទៀតជាពំខាន់